ដើមរៀងប្រឹងរឹងដល់ថ្មីមកវិញបាច់បានណាថ្ងៃហ្នឹងបាទបាញ់បាញ់ឆ្នាំបាទបាញ់ហឹងបាញ់បាច់បាច់បាន8ថ្ងៃបាញ់ទៅបាន2ថ្ងៃឯនេះអញ្ចឹងហើយបាទអញ្ចឹងស្រូវ2ថ្ងៃនឹងស្អាតទៅដកអាកន្លែងហើយស្មៅស្មៅស្មៅទៅស្មៅទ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 ៅបានវាតិចទៀតវាមកវិញឬមួយវាខ្លះទៅមកហ្នឹងហើយយើងមើលអត់ទេស្មៅយើងតែតែងាប់ហើយងាប់ហើយបើអត់ដោះហើយអត់អត់ឡើងវិញទេត្រូវឆ្នាំរៀងឡើងដើមពណ៌ខុសខ្លាំងមុនតិចដើមចៃរបស់នេះក៏នៅតែមិនតែរីវាពោះកម៉ាវិញដល់បាច់ដោប៉តបាទតែថាបើបានងាប់មកល្អហ្មងតែនេះគឺជាសកម្មភាពនៃការប្រើឆ្នាំធម្មជាតិតាសន្សាយដែលកសិករគំរូមួយរូបដែលគាត់កំពុងតែធ្វើការបន្សោតឥឡូវនេះស្រូវគាត់ល្អហើយស្មៅប្រភេទស្មៅទាំងអស់ដែលយើងពិបាកសម្លាប់ដូចជាស្មៅស្រូវមកបន្ទុយជាចកបន្ទុយឆ្កែអីទាំងឡាយទាំងពួងដូចជាពួងកកដូចជាអីនេះកំពុងតែសពូនហើយបាញ់បានតែ2ថ្ងៃគត់នេះបាទ2ថ្ងៃអញ្ចឹងជីវិតនិងបរិស្ថានគឺជារឿងសំខាន់ណាស់សម្រាប់ប្រជាកសិករទាំងឡាយការរស់លុយសម្រាប់ចិញ្ចឹមជីវិតបើយើងរស់លុយសម្រាប់បំផ្លាញជីវិតមានន័យថាយើងរស់លុយធ្វើអីអញ្ចឹងហើយសូមអោយកសិករទាំងអស់មេត្តាកែប្រែនូវទម្លាប់ពីដើមមកហ្នឹងមកប្រើឆ្នាំធម្មជាតិឆ្នាំស្មៅធម្មជាតិជីធម្មជាតិសម្រាប់សត្វអេតធម្មជាតិដើម្បីការពារជីវិតរបស់យើងនិងបរិស្ថានរបស់យើងឲ្យបានល្អប្រសើរម៉ូតូអ្ហ៎បាទសុំសិនទៅយកឆ្នាំពីកន្ត្រកម៉ូតូនេះបើកកាន់មិញខ្ញុំខ្ញុំបាទ